សូមស្វាគមន៍មកកាន់សាលាបញ្ញាសាស្ត្រអន្តរជាតិសាខាសែនសុខជាកន្លែងដែលអនាគតត្រូវបានកសាងឡើង 10ឆ្នាំនៃការបណ្ដុះបណ្ដាលសាលាបញ្ញាសាស្ត្រអន្តរជាតិសាខាសែនសុខមិនត្រឹមតែពង្រឹងវិន័យនិងចំណេះដឹងប៉ុណ្ណោះទេប៉ុន្តែយើងបានកសាងនូវគុណតម្លៃឥរិយាបថល្អនិងគុណធម៌ពិតប្រាកដសម្រាប់សិស្សានុសិស្សគ្រប់រូបតាមរយៈការបណ្ដុះវប្បធម៌នៃការដឹងគុណការគោរពនិងការទទួលខុសត្រូវសិស្សានុសិស្សមិនត្រឹមតែបង្ហាញពីភាពថ្លៃថ្នូរនិងការតបស្នងសងគុណមាតាបិតាប៉ុណ្ណោះទេប៉ុន្តែកំពុងអភិវឌ្ឍខ្លួនជាធនធានមនុស្សដ៏ឆ្នើមមានទាំងចំណេះមានទាំងចរិយាដើម្បីកសាងសហគមន៍សិក្សាដ៏កក់ក្ដៅនិងសង្គមកម្ពុជាដ៏មានសុភមង្គលសាលាបញ្ញាសាស្ត្រអន្តរជាតិសែនសុខវិន័យគុណធម៌សុភមង្គល។